ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំនឹងមកធ្វើបង្អែមពោតញៀនណាបងប្អូនចាហើយគ្រឿងផ្សំថ្ងៃនេះមានដូចជាផ្លែពោតចាចំពោះផ្លែពោតនេះគឺយើងមិនអាចខ្វះបានទេបងប្អូនបើសិនជាយើងអត់មានពោតគឺយើងមិនអាចធ្វើបង្អែមពោតបានទេចាខ្ញុំនិយាយដឹងទេមានស្ករសស្លឹកតើយខ្ទិះដូងម្សៅសាគូហើយនិងអំបិលចាចំពោះស្លឹកតើយបើសិនជាបងប្អូនអត់មានមិនចាំបាច់ដាក់ក៏បានដែរតែហើយជាដំបូងគឺយើងត្រូវយកម្សៅសាគូហ្នឹងមកលាងទឹកសិនណាបងប្អូនយើងចាក់ទឹកចូលអញ្ចឹងហើយធ្វើការកូរច្របល់ឲ្យរាងជ្រះក្អែលតិចសិនណាបងប្អូនបន្ទាប់មកយើងចាក់ទឹកនឹងចោលយើងអត់ចូលត្រាំទឹកនឹងទេបន្ទាប់ពីយើងចាក់ទឹកនឹងចោលរួចហើយគឺយើងត្រូវយកមកចាក់ទឹកត្រាំវិញបងប្អូនដើម្បីឲ្យវារីកចាបន្ទាប់មកគឺខ្ញុំធ្វើការចិតពោតចាចំពោះពោតគឺយើងត្រូវយកក្បិតមុខពីរមកឆូនអញ្ចឹងណាគឺវាមានភាពងាយស្រួលហើយពោតគឺយើងយកកុំយកចាស់ពេកហើយក៏កុំខ្ចីពេកបងប្អូនចូលមកល្មមបើសិនជាចាស់ពេកទៅអត់សូវឆ្ងាញ់ទេហើយខ្ចីពេកទៅវាអត់សូវមានគ្រាប់អញ្ចឹងបងប្អូនចាបន្ទាប់ពីខ្ញុំចិតពោតរួចរាល់ហើយអញ្ចឹងខ្ញុំយកទឹកខ្ទះចុងហ្នឹងយកមកចាក់ចូលឆ្នាំងដោយសារតែខ្ញុំប្រើផ្លែដូងបងប្អូនអញ្ចឹងមានខ្ទះដើមហើយនិងខ្ទះចុងចាខ្ទះដើមយើងទុកដាក់បង្អែមជើងពីក្រោយហើយខ្ទះចុងយើងយកមកចាក់ដាំអញ្ចឹងណាចាហើយដោយសារតែខ្ទះចុងរបស់ខ្ញុំរៀងតិចអញ្ចឹងខ្ញុំមិនថែមជាមួយទឹកបងប្អូនបន្ទាប់មកខ្ញុំធ្វើការដាំទឹកនឹងឲ្យពុះមកបន្ទាប់ពីទឹករបស់ខ្ញុំពុះហើយអញ្ចឹងខ្ញុំបង់ស្លឹកតើយចូលព្រោះស្លឹកតើយនេះពេលដែលយើងរំងាស់អញ្ចឹងទៅវានឹងជះក្លិនកាន់តែឈ្ងុយអញ្ចឹងណាបងប្អូនបន្ទាប់មកគឺខ្ញុំដាក់ម្សៅសាគូចាបន្ទាប់ពីខ្ញុំបង់គ្រាប់សាគូរួចហើយគឺខ្ញុំធ្វើការកូរច្របល់តិចៗបងប្អូនដោយសារតែគ្រាប់សាគូហ្នឹងបើសិនជាអត់កូរទេខ្លាចវាក្តាំងនៅបាតឆ្នាំងអីអញ្ចឹងណាចាហើយខ្ញុំកូររហូតដល់តែគ្រាប់សាគូហ្នឹងឡើងថ្លាបានឈប់បងប្អូនចាហើយស្រាប់ពេលនោះដែរគឺខ្ញុំបន្ថែមជាមួយនឹងអំបិលមួយចុងស្លាបព្រាដោយសារតែបង្អែមបើសិនជាយើងអត់ដាក់អំបិលទេគឺរសជាតិវាអត់ឆ្ងាញ់ទេរៀងប្រឡំចាហើយគ្រាប់សាគូរបស់ខ្ញុំយើងអត់តាន់ថ្លាទេអញ្ចឹងខ្ញុំបន្តកូររហូតដល់វារៀងឡើងថ្លាច្រើនបានខ្ញុំឈប់កូរបងប្អូនចាឥឡូវនេះឃើញថារៀងថ្លាច្រើនបន្តិចហើយបងប្អូនអញ្ចឹងខ្ញុំយកសាច់ពោតមកបង់ចូលតែម្ដងចាហើយបន្ទាប់ពីខ្ញុំបង់សាច់ពោតរួចហើយគឺខ្ញុំធ្វើការកូររហូតបងប្អូនខ្ញុំអត់ក្រូតទេបើសិនជាយើងក្រូតទៅវាអាចនឹងផលអញ្ចឹងយើងកូរវាតិចៗទៅរហូតដល់ពុះបងប្អូនចាឥឡូវឃើញថាបង្អែមពោតរបស់ខ្ញុំវាឡើងពុះហើយអញ្ចឹងខ្ញុំបន្ថែមជាមួយនឹងស្ករសចាចំពោះស្ករសនេះគឺយើងដាក់លៃទៅតាមបង្អែមរបស់យើងដាក់ឲ្យយើងភ្លក់មើលទៅថាយើងចូលចិត្តប៉ុណ្ណាគឺយើងដាក់ប៉ុណ្ណឹងទៅបានទេបងប្អូនដោយសារតែខ្ញុំមិនជាចុងភៅជំនាញនេះទេបងប្អូនអញ្ចឹងហើយខ្ញុំធ្វើគឺស្មានតែពេលដែលយើងធ្លាប់ធ្វើទៅគឺយើងធ្វើត្រូវបងប្អូនអត់សូវជាខុសទេតែពេលដែលយើងដាក់ច្រើនពេកមិនថាស្ករឬកំបិលទេពេលដែលយើងធ្វើគឺយើងដាក់ល្មមស្មើយើងភ្លក់ថាយើងគួរថែមប៉ុណ្ណាទៀតអញ្ចឹងបងប្អូនហើយយើងធ្វើការកូរឲ្យរលាយស្ករទៅគឺជាការស្រេចទៅចាឥឡូវនេះយើងបានបង្អែមមួយចានឡើងតំណងបងប្អូនបន្ទាប់មកគឺខ្ញុំធ្វើការរោយខ្ទិះដូងពីលើចាតែដោយសារតែពេលហ្នឹងគឺខ្ញុំកាន់កាមេរ៉ាដៃមួយហើយខ្ញុំរោយដៃមួយអញ្ចឹងខ្ញុំចង់ដាក់ឲ្យមើលទៅឃើញរូបស្អាតអញ្ចឹងតែដោយសារតែបាំងទូរស័ព្ទអីអញ្ចឹងទៅធ្វើអត់ការបងប្អូនអញ្ចឹងក៏ដាក់ឲ្យពេញចានអញ្ចឹងតែម្ដងទៅចាការធ្វើបង្អែមរបស់ខ្ញុំថ្ងៃនេះគឺមិនតែប៉ុណ្្នឹងទេចាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ចាំជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា